អេបាត់អាក្មួយនឹងស្មើនឹងទៅឯណាបើគាត់មកដល់វិញនេះម៉ោងប៉ុណ្ណឹងហើយហ្នឹងមើលទៅវល់អីវានេះអេទឹកហោះហើយណាបាត់អីអានេះនិយាយទាំងហើមដើមមកដល់ហេហើយចុះឲ្យឡាយវល់ធ្វើអីយូរមែនអូនអូយអ៊ំឡានខ្ញុំខូចទៀតហ្នឹងឡាយយកឡានទៅចូលការ៉ាស់ហ្នឹងបានយូរហ្នឹងអាឡានទៅបន្តិចហ្នឹងខូចទៀតហ៎បាទយេចូលឡានហើយក៏ខូចខូចមែនឡានហ្នឹងចូលឡានបជីងខូចងាប់ហ៎អាទៅខូចខូចមែនឡានអញទិញមកជិត10ឆ្នាំអត់ដែរទៅខូចចូលជាងម្ដងផងអីឡានអ៊ំមិនឃើញទិញយូរណោមអត់ដែរខូចទេអើឡានអីមានឡានខូចអីអីអ៊ំមានអាកម្មមានវិធីអីគេអ៊ំប្រាប់ខ្ញុំមកអ៊ំมันอาจมันอาจលើអ៊ំអ៊ំឯងប្រាប់ក្មួយមកក្មួយឲ្យលុយ200ហ្មេចក្មួយក្មួយជូនអ៊ំ200បាទឲ្យអ៊ំប្រាប់វិធីសាស្ត្រហ្នឹងមកច្បាស់ណាស់ណាបាទអូខេបានណាមកនឹងឲ្យលុយមកអោហេមានអីឲ្យអ៊ំបានទៅឲ្យតាមានវិធីសាស្ត្រមួយឡានខ្ញុំខូចអស់រាប់រយណោះអ៊ំដែរបាទអ៊ំ200200ក៏200ប៉ុន្មានណាមកហ្នឹងបាទបាទអ៊ំបាទមិនអ៊ំឡានលេងខូចអីអ៊ំអញមិនទិញឡានមុនឯងជិត10ឆ្នាំបាទអើយមិនអើយអើឡានអញអត់ចេះខូចមែនទេបាទបានឯងខូចបើអញទិញមកដៃជីវាផងអញជីតាមម៉ូតូឡានដៃខូចទេអរគុណអរគុណនេះអ៊ំលុយខ្ញុំ200លុយលុយលុយអរគុណ200អរទេអញទៅ200ចុញឡានដៃខូចទេអ៊ំឯងខូចណាដូចជាលើកផងដូចជាលើកផងនេះមិនញ៉ឹងកុំចាប់បាត់តាអស់ហើយចាប់បន្តិចនេះតាមចាយទៅរកជូនឲ្យណាអឺយកជូនយកជូនហើយខ្ញុំចាំមកមួយម៉ោងនេះមិនញ៉ឹងហាអត់លុយឲ្យមែនដាក់ដោយលើជុំចាំមកផ្លែតាមចាយទៅឲ្យណាអីអញមិនធ្វើមិនទេនេះសំណាបណៃទេអញអូយមិនសល់តែម្នាក់ម្នាក់ទៀតអែអូនអើមកនេះមើលនេះហើយអូនឯងបុកលកថ្មីមែនចាចាបុកលកថ្មីអឺល្អហើយនេះចូលទៅម៉ាសាគេបន្ទប់នេះអូយម៉ាសាខ្ញុំអត់ចេះចេះអីហាមបកកែកបកកែកឯងដកក្បាលចេញលើហ្នឹងតើចូលចាចាចាចូលលឿនណាបាទអត់ឲ្យបុកលឹកថ្មីអ្ហ៎ចាបងតំចូលចាបងកន្លែងស្អាតហ្នឹងណាបងមកប្រចាំនៅហ្នឹងទេចាហើយកន្លែងអត់អីមកខ្លាចចិត្តបងខ្លាចអីណាធ្វើដូចរត់ដងទៅដល់ហើយបងធ្វើទៅរត់ដងឲ្យទៅមកមកអូនអីបងចាំកុំយូរពេកដល់ណាអូយ៉ាព្រោះបើតែគាត់របៀបស្អាតនេះអញអូយអូយគាត់ធ្វើអីឈឺម៉េចអូនចំអីគេហ្នឹងអូនបោកដល់ខ្ញុំដោះប្រគុណចាំកុំអណាញ់បុគ្គលិកបោកដល់គុណនេះខ្ញុំបុគ្គលិកថ្មីខាងអនាម័យបងបោកដោយដូចជាលោកផងដូចជាលើកផង
សួស្តីអ្នកទាំងអស់គ្នាពងលេងអីណារៀវមីនរៀវមីនណាមីតោមកឡងតង្គុយណាអ្នកគ្រូអ្នកគ្រូមានសំណួរសួរមួយតើទៅឈរទៅឈររៀវមីនតោទៅឈរនោះសិនតើអត់អីទេតើទៅឈរនោះសិនអ្នកគ្រូសួរមកអូខេឥឡូវទាំងអស់គ្នាចាំស្ដាប់ណាអ្នកគ្រូនេះមានសំណួរមួយសួរឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាឃើញមនុស្សលង់ទឹកនៅក្នុងអាងទឹកតើអ្នកទាំងអស់គ្នាត្រូវធ្វើម៉េចខ្ញុំខ្ញុំមើលវាលេងទឹកទៀតត្រូវត្រូវឈួតដដែលទៅក្រៅទៅអូយគ្រូឆ្អើអត់ទៅខេតពូទៅចេះហ่ะអ្នកបន្ទាប់ឆ្លើយមកអ្នកគ្រូបងទៅធ្វើម៉េចញោមតែងចំណៃផៃបោះចូលក្នុងទឹកឲ្យវាស៊ីនេះរយ៉ាប់ជាងមុនទៀតហ្មងយ៉ាប់ហ្មងណាតាកែវចេញតាកែវអត់ជួយចូលអត់ជិះចេញកែវទៅលេងកែវអូទៅណាអូខេឥឡូវអ្នកបន្ទាប់ណាអូនត្រូវធ្វើម៉េចខ្ញុំថក់ចូលក្នុងទឹកថក់ចូលក្នុងទឹកហើយយំហើយទឹកលេងរវាដែរស្លៀងមីទៀតកាច់នេះនេះតែឈួតដដែលអូនៅអ្នកទី4មួយទៀតមកឆ្លើយមកអ្នកគ្រូមកធ្វើម៉េចត្រូវស្រង់គាត់ពីក្នុងទឹកឡើងលើគោកដើម្បីជួយសង្គ្រោះអ្នកទី4ស្អាតតែគ្រាន់បាល់ហ៎អូខេហើយបន្តមកធ្វើអីទៀតហើយមិនទៀតហើយហើយជួកោតែតំដាល់ឲ្យស្គួរទេដូចជានឹងផងដូចជានឹងផង